ให้กับอันจัดกับโตจัดแต่ให้ได้บรรจัยอันครออันปะบ้าอันจุเรื่องราวเจนเจ้าอันไม่สกายซอกอันคว้าเลียบสการะมันโดยเกสโบโฮเฮียไม่ก็อันคว้าคาบให้กับโตจัดที่ทำไม่ก็อันละงงคลั่งไม่ก็อันอับฉลาดโดยให้กับโตจัดที่ทำไม่อันยังมาเจ็ดในจุดตะตุกให้ตุกเตียนกับโตจัดเพราะไว้ถึงออกนู้ยืงเฉลี่ยมันการล้างเตียงออกสมจันทารุกายยังนี่ไอจะเครื่องจักมุ้ยจะรงจักมุ้ยได้ผลิตตุกหนึ่งสับลอยคลุนไออดอย่างอาผลิตเอายังตีโตสะโมหะติดแทะเมียนเนี่ยอาวิเชียหรือก็เรื่องอุปกรณ์อะไรถึงเราประมวยจะดำการเลยไอ้นายังถ้าการมาปีนั้นนี่นัดดูมาปีสมัยเราไปทำเนื้อไปไปสมประเวลาอไปเปลี่ยนปันนัดไปทำไมเอาจำสลังเอาจับจัดไม่เอาเวลาอไปจังบางดังตามโมดกี่ตัวตูสับมากนี่มากดูนั่นกี่ผลิตใบเบายังโยนลุยแต่กี่ผลิตดังโมดยังนั่นจะตามกี่ตัวจะบอกกำตามแต่เมียบอกบ้าจำนายลุยบอกบ้ารถลุยเถอะไอ้ปลาตัวติดมวยถ้าจำดูใส่ถึงยังทำมาปีสกัดตาข้างกลางวิถีจัดยังจังบางเกสโบโฮเฮียtrong việc ọtไม่ก็ยังปรังรถตามเกสใช้ธนาคารใบโยลุยมาติงลานชีติงมาโตชีรถกาธนาคารหนึ่งไอ้ตัวโลภะหนึ่งไอ้เดือบเพียบลงงคลายระบบครูเจอฉันยังมาดอกปุ้ยเพียบลงงรอฉันมาต่อตัวตียังถึงออกนี้มีสักด้านหนุปลอัตปลอาหนุเพียบครั้งนักน้องการประดับประดาจัดยังเติบไตกดสอนคือยังตรึกถ้วยโดยอะไรเนี่ยโดยยังเชยมานี่โดยจะปลดบอสันเชยมานี่กำเกิดตั้งอันเมาเกยไอเอาจุกเมียนเกยเมียนไอเท่าสบายนักเตะไปออกซับไปจังเมาถึงเกยเท่าเมียนเกยเมียนไอเท่าเจ้าหลักการละอแต่เชี่ยสู้ไอ้นาดังเชิงลบเชิงละอจังเมาเกยก็เพราะกำเกิดอันนั้นคือสิ่งใดประมาทเจ้าเลยอันนั้นอัดเมตตาครูนไอที่นะอัดเมตตาครูนไอต่อแต่ซออ้อยครูนไอเสื้อนับพิบชิมดูอ่อนทอยต่อได้ไปแต่ยังเมานี่ฮะกำยอดตัดถ้วยสมาธิบ้านแต่ตรำอบรมจัดmình miền cỏ sao thằng tiền thằng sao chỉ mùi mền tê bột bò sẵn chơi mà đi quê nơi sinh bật mền tai khả nặng nữa còn miền tiền là không lần này ở đằng luôn chơi cái ở đằng luôn chơi thay dương cầm bông tay thôi tiền này phải nè miền này ta ấp từ lụi kê ấp từ cho bao kê ấp từ lụi của con kê ấp từ một phần ấy từng nâng ai ấp hay tiền bây giờ thiên này anh nào giờ miền trap miền là dụ quê miền sài sóc tụi bay chụp ở quân câu trai ấy còn miền các bắt chặt phật cái này anh nào này nơi smart strong này bây giờ tiền cái tiền từng pram này sầm khăn á chẳng lực kết ở hai thằng này atma anh cro khoác trap sầm bát atma anh chỉ việc hiệp bát cực cron đôi kê miền sài su sài đôi kê miền trap sầm bát trai về hồ hiệp đôi kêแต่ละnày atma anh cầm phong sần sam pui miền trap sầm bát sần sam pui miềnอายุเวงสุขภาพល្អสนซ้ำปุยแต่เมียนไอเมียนสลายสู้สลายเพียงคนក្នុងชีวิตจังแต่ปรังปรายไอเมนเตนแต่นะระยะเปลติกนะผมเปิดไงมันนั่งท่าเธอสะไอที่เต้นแล้วมันเยอะจะตกดักเต็มนั่งเธอไอไม่ใบดอลเลยเปิดไงมาประอังสำได้ทำไมใครจำรานให้จำรานเตี้ยจำรานให้จำรานเตี้ยมันเป็นธรรมดาเลยแต่รำออกแกเลยรับกับภายได้เจ้าไปยังมาแบบปนังตลบแต่วิ่งไม่ได้สมัยมาในตีนี่แต่ถ้ายังปฏิบัติในครองทองปฏิบัติดำไปในครองลมเนยปฏิบัติมาชะจำรานอนาปานสติดำไปกำหนดดังเชี่ยวเจงเชี่ยวโจลกับเป็นแม่ยังใจฉลองมันจังครุนเยอะนะถ้ายังจะกลืนจับมวยจะรงจับมวยได้ผลิตจากได้สับมันตกเอาครุนไอต้อนเลยครุนไอตามระยะสกัมมาเพียบอมเปอร์ถึงเบอร์ยังเบอร์ตามปลายกายวิจารจัดได้ประกอบได้โลภะโทสะโมหะหรือกับปราจากโลภะโทสะโมหะเรื่องสำคัญตรงนั้นไปเริ่มมาจำรานสมาธิมีในทางปราจากโลภะโทสะโมหะจะอักษรมูลยังเติมชี้เชื่อมกำจัดไปบานจะขนมขนาดนี้ยำจังเอาปดบอสัตแตงออกกิดเมนเตนทาริยไปยังใครนะติดนะชีวิตยังก็ติดนะได้มาปฏิบัติมาเยอะไปทำเป็นเปิดไงหรือดับไงแต่รอบแต่วิ่งว่ามันคอมชี้เชื่อมจำรานประตอติดเตนุทัดในขนมลมเริงเมียพองนุเจ็ดนี้มันอาจมีสิ่งใดสับบานลอยเพราะมีรำคาญเพราะเอาสำได้ให้อาหารระบอวิชีคือไว้จำตีอาหารระบอวิชีคือเมียนไอการมาจันเตะเพียปาเตะ
thân mật ô tô cha có bị cha bị chết cái cha nên hai bảo à bị chi này anh để cho nên đồng khan chết mình ao mình sẽ để sốc ngọ cái ở dân sờ bài ca mà chăn tét cứจะตัวหลบแผลนั่นไงในคลองหลบแผลตั้งผมใบดูคือการมาชันเตะนั่นไงยังหลบแผลมีผมใบดูชราจังกี้นะไปประหยัดจงการมันตั้งแต่กลุ่นไอ้นั่งหลบแผลตัวติดนะไอ้ชอบจะแปะกระบายยางนั่งจะตัวหลบแผลให้กงสบายรีระอาเป็นจัดนั่งเอาไว้เด็ดพลายนู่นเวียกงแต่วิญญาณตั้งตีพิเศษครูจะต่อตามดอกยังเป็นจัดนั่งเอาไว้ถึงอ๋อให้หนึ่งครูไอ้พองนู่นสุดท้ายไว้ถึงอ๋อนู่นมีปลอดสิ่งใดสักยังทำมายังเปิดเรื่องตระการนี้ตระการลูกบ้านให้สบายจัดมาเพลย์จ้องเป็นจอบจ้องบ้านเอาไว้ตีนจ้องบ้านเซ็งตีนอัดจะจอบตีอัดจะใช้ตีเป็นมาปฏิบัติในที่นี้คือยังเตรียมผลิตให้เรานำไปสิ่งใดสักคือสมาธินี้ไอ้ยังไปได้ยังคุยสมาธิกังดังทักไปนั่งก็มีสัลกำปงจำรานบอกอบรมขนมสมาธิเตสัลอัดจำรานโพพองบริโภคบ้านที่พระองค์สำได้ให้พระองค์สำได้ยังไม่กึ่งเชิงให้ชื่อเลยพระองค์เตยพระองค์สำได้นำมาตรายดอกเพียดอกประมุยก็ได้เพียบเซ็งในขนมมหาปริญญาเป็นอสุรก็ได้พระองค์ไปจักให้สัลได้อบรมโดยสมาธิประไม่มีพลังจรานอ่านสองจรานจำนักเรียนนึงเนี่ยสมาธิเนี่ยรักษาสัลเนี่ยกรุบพุทธศาสนาเตยจำเพียบพระองค์สัลเนี่ยได้อบรมโดยสมาธิเราไม่มีพลังจรานอ่านสองจรานให้ได้บรรเมียนอ่านสองจรานเมียนพลังจรานอ่านสองจรานเพราะนี่เป็นกุยนึงกุยสมาธินึงสัลกำปงเมียนบริโภคโดยสาไอ้จัดตึกเรื่องไอ้ประเดี๋ยวเตียนจัดมาวิ่งกายอดตื้อวิจัยอดเมียนอย่างอดปกติในแต่มโนทวีมวยมโนทวียังตุบสกัดกับอ้อยอากาศวิตกะการลางเตียนจังการไทยรักษาสัลการรักษาสัลคือจัดการไทยรักษาเช่นเนี่ยเอาจำเป็นโยตัสขาบอดยังสมองโยสขาบอดให้จัดละปัดละไปจัดประกอบโดยโลภะโทสะโมหะสัลอดบริโภคโพรพองที่บางแต่สขาบอดที่ไอ้โพรพองจัดคือในขนมสมาธิเนี่ยจังการพระองค์สมัยยังปฏิบัติtới nóยังเคยปุ๊ดจังอะลูกยังปฏิบัติnóเคยจังอ่อนเคยท่านนี่อาตมาanhคุยสมาธิเนี่ยจัดđểอาตมาanhปองดาวทองรามูแต่มุ้ยเขียวเจงก็ดังโจลก็ดังเจงก็ดังโจลดังจิตตัวสัตย์เตะกำปองจำรานสัตย์เตะนี่กำปองจำรานดังตั้งปิดติ๊กตั้งนั่งละโหแต่เราสัตย์เตะซ้ำไปเจียงเกี่ยจากลาtớiแต่เราทัวจะตึงตรักจะกึ่งตรักดังไงจังสัลดอบรมโดยสมาธิเนี่ยบอกอัดสมาธิเตะสัลอดบริโภคได้โปรไอละปัดละปลายมือเคยสลับไปปิดตะเถะนองเตะเมียในขนมกบเมียในขนมอาวิชีนั่นไงสัลประกอบไอ้แต่พอเอาสัมได้ถ้าสัลเลยบอกประเตยนำไปสมาธิจะสัลแบบบริสุทธิ์แต่บอกสัลมันบอกประเตยนำไปสมาธิเนี่ยจะสัลได้เนื้อปลุกปะประตูประเตยเป็นหนึ่งไอ้จัดออกสะอาดที่การรักษาสัลซาสกัดบอดลงมาอย่างให้แต่สำคัญรักษาจัดจึงไปสมาธินั่นพอสัมได้ถ้าสัลได้อบรมโดยสมาธิรวมไม่เมียนพอลจรานอันสองจรานอันสองมันพอลจรานนำไปแบบประเตยหน้านำไปเลือกเกล้นำไปเมียนรถแต่มวยคือนิโรธคือแม่พอในปีนั่นไงจังสัลได้บริโภคสัลกับปองแบบประเตยขนมแม่ประเดี๋ยวปฏิในขนมสมาธินี่ไอ้จังหลุดยัยตัวจำดังครูนไอ้อธิบายถ้าอาตมาไอ้กำปองบรรดาปุยครูนไอ้คือสัลสะอาดบริสุทธิ์จังว่าสัลสะอาดนี่สัลเมียนอันสองมันอย่างหรือไม่บ้านอันสองนั่นไอ้ปรามยานั่นอัดตังไม้คือบ้านจังได้พอเอาสำได้ตรงปฏิที่ปฏิโปพอเอาปฏิโปใส่เลนไอ้ใส่เลนสกตังจันเตะสัลนาบานใส่สกใส่เลนสกพกกระซำปฏิสัลนาเมียนไอ้เมียนทรัพย์สมบัติตรงหน้าบอดโยเลยต่อเอาเก็บพองเอาแต่เตียนตรงนั้นเอาไปเตียนยังไงเดี๋ยวเอาแต่ลุยเกย์นั่นไอ้นำเอาเกย์มันลุยวิ่งมันสำหรับเกย์นั้นในชีวิตวิ่งมันจะสมบูรณ์เอาทรัพย์สมบัติเจ้าเอาสำได้ต่อติดทำไมสัลดอบรมโดยสมาธิเราไม่นำพอจรานอันสองจรานสมาธิดอกอบรมได้ปัญญาให้พอสมัยติดปัญญาอบรมได้ปัญญาได้อบรมโดยสมาธินะเดี๋ยวยังถ้าจ้องบ้านปัญญาพอเอาไปเจาะท่าปัญญาได้อบรมโดยสมาธิเราไม่มีพอจรานอันสองจรานไม่พอมันทายวิปัสสนาไปมันพอสมัยปัญญาคือวิปัสสนาหนึ่งไอ้เอาเยอะแล้วแต่จังไอ้ดูตะเกียงยิบวิปัสสนาชอบวิปัสสนาตัวนั้นวิปัสสนาคือปัญญาครับปัญญาคือวิปัสสนาก่อนแต่ปัญญาเมียนเจริญวิปัสสนาก็เรียกเทียบกับเรื่องนี้นะจังพอสมัยถ้าปัญญาได้อบรมโดยสมาธิเราไม่มีพอจรานอันสองจรานให้ได้มาพอสมัยจังยอดอ่อน
ហេតុអីបានបញ្ញានេះអាចចម្រើនបរិបូរណ៍បានដោយសារសមាធិព្រោះសមាធិជាហេតុបញ្ញាជាផលជាមកបងសម្ដែងថាសិលអប់រំដោយសមាធិរមែងមានផលច្រើនអានសងច្រើនហើយបញ្ញាដែលអប់រំដោយសមាធិតគ្នាបញ្ញាអប់រំដោយសមាធិរមែងមានផលច្រើនអានសងច្រើនហេតុអីព្រោះសមាធិជាអ្នកដើរតួកម្ចាត់អាហាររបស់អវិជ្ជាចាំដល់រៀនតិចទៅអុកចន្ទតាទៅស្អីផងឲ្យយកតាប់លោមកដាក់សិលដែលអប់រំដោយសមាធិរមែងមានផលច្រើនអានសងច្រើនចាំឃ្លាហ្នឹងណាបញ្ញាដែលអប់រំដោយសមាធិរមែងមានផលច្រើនអានសងច្រើនប្រភេទអង្គុយហ្នឹងចិត្តស្ងប់នឹងឯងជាឱកាសឲ្យវិបស្សនាកើតបញ្ញាកើតបានបើចិត្តមិនស្ងប់បញ្ញាអត់កើតទេអញ្ចឹងតើតាមសមាធិគេដើរតួនាទីកម្ចាត់កិលេសកដាលនឹងឲ្យបាននេះតែពេលដែលកំពុងអង្គុយហ្នឹងសិលបរកម្មចវ័នពេលដែលលោកយាយភាវនាខ្យល់ចេញចូលនោះឈ្មោះថាបរកម្មចវ័នដំបូងទីហ្នឹងបរកម្មចវ័ននេះឯងជាអ្នកដើរតួអីកម្ចាត់កិលេសក្រោកក្រេតគឺសិលនឹងឯងដែលយើងមិនតាមចិត្តស្ងប់ទេបើនៅនឹងអង្គុយបដឹងខ្យល់ចេញចូលហើយចិត្តរបៀបលេចទៅកើតទៅហើយបង្អោនចិត្តដឹងខ្យល់ចេញចូលវិញពេលហ្នឹងគឺកំពុងតែស្អាតដោយសិលគឺបរកម្មចវ័នឯងគេអ្នកតួកម្ចាត់កិលេសក្រោកក្រេតដល់ឧបចារចវ័នគឺសមាធិដែលចិត្តស្ងប់ដែលបងសម្ដែងថាបញ្ញាអប់រំដោយសមាធិរមែងមានផលច្រើនអានសងច្រើនគឺឧបចារចវ័ននឹងឯងជាអ្នកដើរតួកម្ចាត់កិលេសកដាលអញ្ចឹងឧបការៈមួយទៀតបងសម្ដែងថាមិនចិត្តដែលអប់រំដោយបញ្ញារមែងអស់អាសវៈអញ្ចឹងឈានទៅដល់ណាអនុលោមចវ័នគឺកម្ចាត់អីអនុស័យកិលេសអញ្ចឹងឈានដល់អីកោត្រភូមគ្គផលនិព្វានអញ្ចឹងសូមលោកយាយចាំទេណាខណៈខ្ញុំនិយាយនឹងចាំមិនបានឲ្យចោះឲ្យតែស្ដាប់បានខណៈហ្នឹងគឺសន្សំពូជបញ្ញាហើយប្រុសចាស់ឲ្យខ្សោយបញ្ញាខ្សោយអញ្ចឹងព្រឹកហ្នឹងជ្រាបជូនជាទ្រឹស្ដីប៉ុណ្ណឹងអាចចាប់បានទេបាញ់ហ្នឹងចាប់បានខ្លះអត់ចាបានន័យថាពេលហ្នឹងគឺជាពេលដែលយើងដើរចេញពីអន្តរមាដើរចេញពីគុករបស់មាទៅរកផ្ទះព្រះវិញដែលព្រះអង្គសម្ដែងថាអ្នកកុំទៅណាទៅខាងក្រៅកុំទៅផ្លូវមិនមែនផ្លូវដែលពុទ្ធជាម្ចាស់ទ្រង់សម្ដែងព្រះអង្គឧទាហរណ៍ឲ្យសត្វបជ្រាចហ្នឹងព្រះអង្គឧទាហរណ៍ឲ្យដើម្បីយើងទាំងអស់គ្នាបានដឹងសត្វបជ្រាចបិតារបស់ខ្លួនប្រាប់ថាកុំទៅទីវាលនឹងឲ្យសោះតែចេះតែចង់ទៅមិនទៅខ្លែងចាប់បានពោលត្អូញត្អែកើតទុកទាំងអាត្មាអញស្ដាប់តាមបិតារបស់អាត្មាអញក៏មកទីនេះម្ល៉េះសំអាត្មាអញអត់មានគ្រោះថ្នាក់អញ្ចឹងទេបើសិនជាអាត្មាអញនៅក្នុងលំនៅរបស់បិតារបស់អាត្មាអញវិញនោះអាត្មាអញនឹងតតាំងបានមិនអាចចាប់អាត្មាអញបានទេតែឥឡូវអាត្មាអញត្រូវគេចាប់បានត្រូវទទួលទុកលំបាកអញ្ចឹងរើបំរាស់ននីលដើម្បីឲ្យចេញពីកញ្ញាំរបស់ខ្លែងហើយក៏ពលពាក្យអញ្ចឹងត្អូញត្អែទៅអញ្ចឹងខ្លែងគេលឺគេថាអញ្ចឹងលំនៅបិតាឯងនៅត្រង់ណាអញ្ចឹងបជ្រាចគេថាលំនៅរបស់គេនៅកន្លែងអាចបំណាស់ដែលគេភ្ជួរបងគេភ្ជួរទៅមានអាចបំណាស់កូនលើគ្នាហ្នឹងអញ្ចឹងខ្លែងគេគិតថាបើនៅតែហ្នឹងអញមានកម្លាំងមកមូនអញ្ចឹងអញយកទៅដាក់ទម្លាក់ទៅនោះហើយអញចាប់វិញបានខំតែមិនពិបាកទេអញ្ចឹងយកទៅដាក់តែអញ្ចឹងអញយកឯងទៅដាក់ក្នុងលំនៅបិតាឯងចុះទៅដាក់ពុកខ្លែងគេទម្លាក់ហើយគេត្រឡប់មករត់ឆាបវិញបជ្រាចនេះចូលក្នុងអាចបំណាស់អញ្ចឹងខ្លែងនឹងឆាបអត់បានគាត់ទៅជល់ដុំដីហើយក៏ឈឺខ្លួនអត់ប្រយោជន៍នឹងខ្ញុំធ្លាប់លើកម្ដងហើយតែខ្ញុំរំលឹកឡើងវិញសម្រាប់អ្នកសមាធិរឿងនេះខ្ញុំរំលឹកឲ្យញឹកញាប់ដើម្បីឲ្យប្រយ័ត្នបានន័យថាក្នុងពេលដែលអង្គុយនឹងចិត្តនឹងក៏មានឧត្តចៈកុកចៈចេញទៅក្រៅបើចិត្តចេញទៅក្រៅមានគេចាប់ហើយអញ្ចឹងព្រះអង្គឧទាហរណ៍នោះព្រះអង្គបញ្ជាក់ថានេះលំនៅបិតារបស់ខ្លួនគឺអីគឺនៅក្នុងអរិយមគ្គអង្គ8សិលសមាធិបញ្ញាហើយសិលយើងទៅសមាធិនៅណាអត់ទេពេលអង្គុយនឹងឯងសិលមានហើយកំពុងបរិបូរណ៍ដោយសិលឧបការៈឲ្យមកសមាធិឧបការៈឲ្យវិបស្សនាចឹងអរិយមគ្គអង្គ8នេះតែឧបការៈឲ្យគ្នាទៅវិញទៅមកចឹងក្នុងគណៈហ្នឹងព្រះអង្គបញ្ជាក់ថានេះដែលបញ្ជ្រាចេញទៅក្រៅគឺទៅក្រៅគឺទៅក្នុងកម្មគុណ5នេះឯងជាលំនៅមាអញ្ចឹងពេលអង្គុយហ្នឹងកុំចិត្តគិតទៅនេះទៅនោះទៅហើយតែចិត្តចេញទៅក្រៅគឺមាចាប់ហើយតែចេញក្រៅមាចាប់ព្រោះអីព្រោះមិនមែនជាលំនៅរបស់ព្រះពុទ្ធជាម្ចាស់ជាលំនៅមាព្រះអង្គសម្ដែងថាជាវិស័យរបស់មាអញ្ចឹងតែចេញទៅគឺពេញចិត្តនិងមិនពេញចិត្តគេចាប់ហើយនឹងព្រះអង្គបញ្ជាក់តែបើចិត្តយើងនេះមិនដែលដងរប៉ាត់រប៉ាចេញទៅក្រៅគឺជាអំណាចរបស់មាទាំងអស់បើនៅក្នុងលេនដ្ឋាននៅក្នុងសិលសមាធិបញ្ញាគឺជាលំនៅព្រះពុទ្ធជាម្ចាស់នឹងឯងទៅការបណ្ដុះពូជល្អរបស់យើងខណៈបណ្ដុះពូជល្អបានប៉ុណ្ណាយើងក៏ទទួលផលប៉ុណ្ណឹងបណ្ដុះពូជសេចក្តីសុខស្ងប់ជាបុណ្យកុសលបានប៉ុណ្ណានោះក៏ជាទីពឹងរបស់យើងប៉ុណ្ណឹង
ចឹងយើងសន្សំទីពឹងរបស់យើងនេះឲ្យបានច្រើនកុំរវើរវាយគិតណាគិតមកតែក្នុងគណៈដែលនៅក្នុងរូងគឺនៅក្នុងអីលេងឋានពុទ្ធជាម្ចាស់គឺក្នុងសិលសមាធិបញ្ញាមានចាប់អត់បានទេធ្វើឲ្យមានខ្វាក់ភ្នែកមានមិនអាចរកដានជើងឃើញហើយមានក៏មិនអាចចាប់ឲ្យនៅក្នុងលំនៅគេតទៀតដែរអញ្ចឹងយើងដើរចេញពីលំនៅមានម្ដងតិចម្ដងតិចនៅក្នុងគណៈដែលយើងបាននៅក្នុងឈាននៅក្នុងសមាធិប្រកបដោយវិបស្សនាទេណាសូមអនុមោទនាសាធុសាធុសាធុហើយកុំអន់ចិត្តកុំតូចចិត្តតែហេតុអីបានជាអញក្រអញពិបាកអញជួបរឿងរ៉ាវអញ្ចឹងចោលអត់មានសេចក្តីសុខអញខ្វះលៀបសក្ការៈមិនដូចគេសម្បូរហូរហៀមិនក៏អញខ្វះខាតហើយកុំតូចចិត្តទៀតថាមិនក៏អញល្ងងខ្លៅមិនក៏អញអត់ឆ្លាតដូចគេហើយកុំតូចចិត្តទៀតថាមិនអញឲ្យមកជាតិនេះជប់ទៅទុកហើយទុកទៀតកុំតូចចិត្តព្រោះអ្វីៗទាំងអស់នោះយើងជាអ្នកបង្កើតឡើងទាំងអស់សំច័ន្ទថារូបកាយយើងនេះឯងជាគ្រឿងចាក់មួយជារោងចក្រមួយដែលផលិតទុកនឹងសុខដោយខ្លួនឯងអត់អ្នកណាផលិតឲ្យយើងទេទោសៈមោហៈទិដ្ឋិមានះអវិជ្ជាឬក៏រឿងឧបកិលេសទាំង16ជាដើមកើតនៅឯណាយើងគិតថាកើតមកពីអ្នកនេះអ្នកនោះមកពីសម័យលើវាទំនើបពេកវាសំប្រាក់វាល្អពេកវាមានបណ្ឌិតពេកធ្វើម៉េចមកឲ្យខ្ញុំស្រឡាញ់មកឲ្យចប់ចិត្តមិនបើវាល្អពេកចង់បានដេញតាមម៉ូដគេទៅទូរស័ព្ទម៉ាកនេះម៉ាកនោះអានឹងគេផលិតដើម្បីបោកយើងយកលុយតែគេផលិតដេញម៉ូដចឹងយើងនឹងចិត្តតាមគេទៅចាំបើកំតាមតែមានពិបាកចំណាយលុយពិបាករត់រលុយធ្វើអីប្រើតខ្ទេចមួយទៅចាំដូរស្អីទាំងអស់យើងថាមកពីសកត្តាខាងក្រៅវាធ្វើឲ្យចិត្តយើងចង់បានគេសម្បូរហូរហៀខ្ញុំវាអត់មិនកើតចឹងប្រឹងរត់តាមគេខ្ចីធនាគារដើម្បីយកលុយមកទិញឡានជិះទិញម៉ូតូជិះរត់ការធនាគារនឹងឯងទូលោភៈនឹងឯងដែលភាពល្ងងខ្លៅរបស់ខ្លួនយើងអញ្ចឹងយើងបដោះពួយភាពល្ងងរបស់យើងបន្តទៅទៀតយើងទាំងអស់គ្នាមានសក្តានុពលឥទ្ធិពលអានុភាពខ្លាំងណាស់ក្នុងការបដោះផ្ដាល់ចិត្តយើងទៅផ្នែកកុសលគឺយើងត្រូវធ្វើដូចឥឡូវនេះដូចយើងអញ្ជើញមកនេះដូចជាពុទ្ធបរិស័ទអញ្ជើញមកនេះកុំគិតថាអញមកអង្គឯងឲ្យជួបមានគេមានឯងទៅសុបាយនៅផ្ទះវាអបសក់ពេកអញ្ចឹងមកទាំងគេទៅមានគេមានឯងទៅខ្យល់អាកាសល្អត្រជាក់ស្រួលអីណាដើមឈើម្លប់ឈើល្អអញ្ចឹងមកគេកុំគិតអានឹងគឺសេចក្តីប្រមាទចូលហើយអានឹងអត់មេត្តាខ្លួនឯងទេណាអត់មេត្តាខ្លួនឯងតតែសោះឲ្យខ្លួនឯងធ្លាក់នៅភាពជាមនុស្សអន់ថយទៅដែរពេលដែលយើងមកនេះកុំយល់ថាធ្វើសមាធិបានតែត្រឹមអប់រំចិត្តមិនមានកុសលថ្នាក់ទានថ្នាក់សិលជាមួយមែនទេពុទ្ធបរិស័ទអញ្ជើញមកនេះអង្គុយនៅស្ងៀមពិតមែនតែខណៈហ្នឹងក៏មានទាននៅក្នុងនឹងដែរឲ្យដឹងខ្លួនយើងទេណាឲ្យដឹងខ្លួនយើងថាយើងកំពុងតែធ្វើទាននៅពេលនេះមានន័យថាអត់ទៅលួចគេអត់ទៅឆោបោកគេអត់ទៅលួចប្រពន្ធកូនគេអត់ទៅប្រព្រឹត្តអីទាំងអស់នឹងឯងអភ័យទាននេះឯងនាំឲ្យយើងមានទ្រព្យមានអាយុវែងមានសេចក្តីសុខទោះបីជួបប្រពន្ធកូនចៅអីក៏អត់មានក្បត់ចិត្តផាត់គ្នាអីណាណីព្រោះនៅស្មោះត្រង់នឹងគ្នាអភ័យទានគឺទានទាំង5នេះសំខាន់ណាស់អញ្ចឹងនឹកគិតឲ្យហើយថានេះអាត្មាអញក្រខ្វះទ្រព្យសម្បត្តិអាត្មាអញជីវភាពអត់គ្រប់គ្រាន់ដូចគេគ្មានសេរីសួស្តីដូចគេគ្មានទ្រព្យសម្បត្តិចាយវាយហូរហៀដូចគេតែឥឡូវនេះអាត្មាអញកំពុងសន្សំពូជមានទ្រព្យសម្បត្តិសន្សំពូជមានអាយុវែងសុខភាពល្អសន្សំពូជដែលមានអីមានសេរីសួស្តីសុភមង្គលក្នុងជីវិតអញ្ចឹងទៅប្រឹងប្រែងឲ្យមែនតែនណារយៈពេលតិចណា7ថ្ងៃមិនដឹងថាធ្វើស្អីទេទៀតបើមិនយកចិត្តទុកដាក់ទេមិនដឹងថាធ្វើអីមិនបើដល់ហើយ7ថ្ងៃបើព្រះអង្គសម្ដែងថាម៉េចត្រូវចម្រើនហើយចម្រើនទៀតចម្រើនហើយចម្រើនទៀតមិនមែនធម្មតាទេតម្រាំអស់កិលេសរាប់កាប់ផែនដីចុះបើយើងមកប៉ុណ្ណឹងត្រឡប់ទៅវិញមិនដែរសូម្បីមកនៅទីនេះតែថាយើងប្រតិបត្តិនៅក្នុងធម៌ពុទ្ធជាម្ចាស់ដើម្បីនៅក្នុងលំនៅព្រះពុទ្ធជាម្ចាស់ចម្រើនអានាបានសតិដើម្បីកំណត់ដឹងខ្យល់ចេញខ្យល់ចូលក៏ពិតមែនយើងត្រូវឆ្លុះបញ្ចាំងខ្លួនយើងណាថាយើងជាគ្រឿងចក្រមួយជារោងចក្រមួយដែលផលិតសេចក្តីសុខនិងទុកឲ្យខ្លួនឯងផ្ទាល់ដោយខ្លួនឯងតាមរយៈសកម្មភាពអំពើទាំងវើដែលយើងធ្វើតាមផ្លូវកាយវាចាចិត្តដែលប្រកបដោយលោភៈទោសៈមោហៈឬក៏ប្រឆាចលោភៈទោសៈមោហៈនឹងសំខាន់ត្រង់ហ្នឹងឥឡូវមកចម្រើនសមាធិមានន័យថាប្រឆាចលោភៈទោសៈមោហៈ
ជាអកុសលមូលដែលយើងត្រូវព្យាយាមកម្ចាត់ឲ្យបានចឹងក្នុងគណៈនេះខ្ញុំចង់ឲ្យពុទ្ធបរិស័ទទាំងអស់គិតឲ្យមែនទែនថារយៈពេលយើងខ្លីណាស់តិចណាស់ជីវិតយើងក៏តិចណាស់ដែរមកប្រតិបត្តិមករយៈពេលថា7ថ្ងៃឬ10ថ្ងៃត្រឡប់ទៅវិញបើមិនខំព្យាយាមចម្រើនបន្តទៀតទេនោះស្ថិតនៅក្នុងលំនៅមេផងនោះចិត្តនេះមិនអាចមានសេចក្តីសុខបានឡើយប្រមេរំខានព្រះអង្គសម្ដែងហើយអាហាររបស់អវិជ្ជាគឺអ្វីចាំទេអាហាររបស់អវិជ្ជាគឺមានអីកាមឆន្ទៈព្យាបាទៈធម្មមិត្តៈឧទ្ធចៈកោចៈវិជិកិច្ឆានឹងអាហាររបស់អវិជ្ជានេះឯងដែលជាអ្នករំខានចិត្តមិនឲ្យមានសេចក្តីសុខស្ងប់គេឲ្យយើងសុបាយកាមឆន្ទៈគឺជាតួលោភៈនឹងឯងនៅក្នុងលោភៈទាំង8ដួងគឺកាមឆន្ទៈនឹងឯងចឹងលោភៈមាន8ដួងច្រើនជាងគេណាហើយប្រយ័ត្នជួនកាលមិនដឹងតែខ្លួនឯងនឹងលោភៈទៅទៀតណាអាចជាប់ចម្ពាក់គ្រប់បែបយ៉ាងហ្នឹងជាតួលោភៈហើយកុំសប្បាយរីករាយត្រេកត្រអាលពេញចិត្តនឹងអ្វីៗដែលប្លែកនោះវាគង់តែវិនិច្ឆ័យទៅទេពិសេសខ្លួនយើងផ្ទាល់តែម្ដងយើងពេញចិត្តនឹងអ្វីៗទាំងអស់ហើយនឹងខ្លួនឯងផងនោះសួរតើអ្វីៗទាំងអស់នោះវាផ្ដល់សេចក្តីសុខឲ្យយើងតែម្យ៉ាងពិតឬត្រូវការនេះត្រូវការនោះបានហើយសប្បាយចិត្តមួយផ្លេតចង់បញ្ចប់ចង់បានអ្វីទៀតចង់បានផ្សេងទៀតអត់ចេះចប់ទេអត់ចេះឆ្អែតទេពេលមកប្រតិបត្តិនៅទីនេះគឺយើងត្រូវផលិតហេតុអនុមេសេចក្តីសុខគឺសមាធិនេះឯងអញ្ចឹងពេលដែលយើងអង្គុយសមាធិដឹងថាពេលហ្នឹងក៏មានសិលកំពុងចម្រើនបើអត់អប់រំក្នុងសមាធិទេសិលអត់ចម្រើនផោផង់បរិបូរណ៍បានទេព្រះអង្គសម្ដែងហើយព្រះអង្គសម្ដែងយ៉ាងម៉េចគឺអញ្ចឹងហើយជឿលើព្រះអង្គទៅព្រះអង្គសម្ដែងនៅបត្រៃ10ភាគ16ក្តីភាគផ្សេងនៅក្នុងមហាបរិនិព្វានសូត្រក្តីព្រះអង្គបញ្ជាក់ហើយសិលដែលអប់រំដោយសមាធិរមែងមានផលច្រើនអានិសង្សច្រើនចាំណាឃ្លានឹងអ្នកសមាធិអ្នករសាសិលអ្នកគោរពពុទ្ធសាសនាត្រូវចាំពាក្យព្រះអង្គសិលនេះដែលអប់រំដោយសមាធិរមែងមានផលច្រើនអានិសង្សច្រើនហេតុអីបានមានអានិសង្សច្រើនមានផលច្រើនអានិសង្សច្រើនព្រោះនេះពេលអង្គុយសមាធិហ្នឹងសិលកំពុងមានបរិបូរណ៍ដោយសារអីចិត្តទៅគិតរឿងអីផ្ដេសផ្ដាស់ទាញចិត្តមកវិញកាយអត់ទៅវិជ័យអត់មានតែអត់ប្រព្រឹត្តទេនៅតែមโนទ្វាមួយមโนទ្វាយើងទប់ស្កាត់កុំឲ្យអកុសលវិតកៈកើតឡើងទៀតអញ្ចឹងការថែរក្សាសិលគឺជាការថែរក្សាចិត្តនេះឲ្យចាំមិនយកតែសិក្ខាបទយើងសុំអង្គយកសិក្ខាបទឲ្យចិត្តលបាត់លបាយចិត្តប្រកបដោយលោភៈទោសៈមោហៈសិលនឹងអត់បរិបូរណ៍ភោរផង់ទេបានតែសិក្ខាបទទេឯភោរផង់ចិត្តគឺនៅក្នុងសមាធិនេះអញ្ចឹងកាលណាព្រះអង្គសម្ដែងយើងប្រតិបត្តិទៅនោះយើងឃើញពិតអញ្ចឹងណាលោកយាយប្រតិបត្តិនឹងឃើញអញ្ចឹងអត់ឲ្យឃើញថានេះអាត្មាអញអង្គុយសមាធិនេះចិត្តដែលអាត្មាអញកំពុងផ្ដោតក្នុងអារម្មណ៍តែមួយខ្យល់ចេញក៏ដឹងចូលក៏ដឹងចេញក៏ដឹងចូលក៏ដឹងជាតួសតិកំពុងចម្រើនសតិនេះកំពុងចម្រើនដឹងតាំងពីតិចទៅនឹងរហូតទៅដល់សតិសម្ពុជញ្ញៈចាស់ខ្លាទៅដល់ធម៌ជាគ្រឿងត្រាស់ជាគ្រឿងត្រាស់ដឹងហើយអញ្ចឹងសិលដែលអប់រំដោយសមាធិនេះបើអត់សមាធិទេសិលអត់បរិបូរណ៍ទេព្រោះអីលបាត់លបាយមើលឃើញស្រាប់ហើយពីទៅធ្លាក់ក្នុងតមេនៅក្នុងគុកមេនៅក្នុងអវិជ្ជានឹងឯងសិលប្រកបដោយអីតែព្រះអង្គសម្ដែងថាសិលដែលប្រព្រឹត្តទៅដើម្បីសមាធិជាសិលដ៏បរិសុទ្ធតែបើសិលមិនប្រព្រឹត្តទៅដើម្បីសមាធិទេជាសិលដែលនៅប្រឡូកបោកបាក់បន្ទុកប្រព្រឹត្តវិញនឹងឯងចិត្តអត់ស្អាតទេការរក្សាសិលរក្សាសិក្ខាបទនោះមួយយ៉ាងហើយតែសំខាន់រក្សាចិត្តចឹងពេលសមាធិនឹងព្រះអង្គសម្ដែងថាសិលដែលអប់រំដោយសមាធិរមែងមានផលច្រើនអានិសង្សច្រើនអានិសង្សនឹងផលច្រើនដើម្បីប្រព្រឹត្តទៅណាដើម្បីលះកិលេសដើម្បីមានរស់តែមួយគឺនិរោធគឺមគ្គផលនិព្វាននឹងឯងអញ្ចឹងសិលនេះដែលបរិបូរណ៍សិលកំពុងប្រព្រឹត្តទៅនៅក្នុងមគ្គបដិបទានៅក្នុងសមាធិនេះឯងអញ្ចឹងលោកយាយត្រូវចាំដឹងខ្លួនឯងឲ្យច្បាស់ថាអាត្មាអញកំពុងបណ្ដុះពូជខ្លួនឯងគឺសិលឲ្យស្អាតបរិសុទ្ធអញ្ចឹងបើសិលស្អាតនេះសិលមានអានិសង្សប្រមាណយ៉ាងរមែងបានអានិសង្សនឹងឯង5យ៉ាងនឹងអត់ទៅណាគឺបានអញ្ចឹងដែលព្រះអង្គសម្ដែងក្នុងប្រទាននេះប្រទានពរព្រះអង្គប្រទានពរសីលេនអីសីលេនសុខតងចន្តិសិលនៅបានសេចក្តីសុខសីលេនសុខភោគសម្បទាសិលនៅមានអីមានទ្រព្យសម្បត្តិត្រង់ណាបើអត់យកលុយទៅឲ្យគេផងអត់ទៅធ្វើទានត្រង់ហ្នឹងអភ័យទានហ្នឹងហើយដែលអត់ទៅលួចគេហ្នឹងឯងនាំឲ្យគេមិនលួចវិញមិនសម្រាប់គេហ្នឹងនៅជីវិតវែងអញ្ចឹងសម្បូរដោយទ្រព្យសម្បត្តិចុះបើសម្ដែងតទៀតថាម៉េចសិលដែលអប់រំដោយសមាធិរមែងមានផលច្រើនអានិសង្សច្រើន
សមាធិដល់អប់រំដោយអីបញ្ញាហើយព្រះអង្គសម្ដែងទៀតបញ្ញាអប់រំដោយអីបញ្ញាដែលអប់រំដោយសមាធិណាដែលយើងថាចង់បានបញ្ញាព្រះអង្គបញ្ជាក់ថាបញ្ញាដែលអប់រំដោយសមាធិរមែងមានផលច្រើនអានសងច្រើនមិនព្រះអង្គមិនថាវិបស្សនាពេលហ្នឹងព្រះអង្គសម្ដែងបញ្ញាគឺវិបស្សនានឹងឯងឲ្យយល់តិចហ្នឹងឯងលើតែគេនិយាយវិបស្សនាចុះវិបស្សនាទៅណាវិបស្សនាគឺបញ្ញាកាបញ្ញាគឺវិបស្សនាគ្រាន់តែបញ្ញាមានរយៈមានជ្រៅវិបស្សនាក៏រយៈទៀបខ្ពស់ដូចគ្នាហ្នឹងអញ្ចឹងព្រះអង្គសម្ដែងថាបញ្ញាដែលអប់រំដោយសមាធិរមែងមានផលច្រើនអានសងច្រើនហេតុអីបានព្រះអង្គសម្ដែងអញ្ចឹងយល់អត់ហេតុអីបានបញ្ញានេះអាចចម្រើនបរិបូរណ៍បានដោយសារសមាធិព្រោះសមាធិជាហេតុបញ្ញាជាផលជាមកព្រះអង្គសម្ដែងថាសិលអប់រំដោយសមាធិរមែងមានផលច្រើនអានសងច្រើនហើយបញ្ញាដែលអប់រំដោយសមាធិតគ្នាបញ្ញាអប់រំដោយសមាធិរមែងមានផលច្រើនអានសងច្រើនហេតុអីព្រោះសមាធិជាអ្នកដើរតួកម្ចាត់អាហាររបស់អវិជ្ជាចាំដល់រៀនតិចទៅអុកចន្ទាទៅស្អីផងឲ្យគេតាប់លោមកដាក់សិលដែលអប់រំដោយសមាធិរមែងមានផលច្រើនអានសងច្រើនចាំឃ្លាហ្នឹងណាបញ្ញាដែលអប់រំដោយសមាធិរមែងមានផលច្រើនអានសងច្រើនប្រភេទអង្គុយហ្នឹងចិត្តស្ងប់នឹងឯងជាឱកាសឲ្យវិបស្សនាកើតបញ្ញាកើតបានបើចិត្តមិនស្ងប់បញ្ញាអត់កើតទេអញ្ចឹងតើសមាធិគេដើរតួនាទីកម្ចាត់កិលេសកដាលនឹងឲ្យបាននេះតែពេលដែលកំពុងអង្គុយហ្នឹងសិលបរិកម្មចវ័នពេលដែលលោកយាមភាវនាខ្យល់ចេញចូលនោះឈ្មោះថាបរិកម្មចវ័នដំបូងទីនោះបរិកម្មចវ័ននេះឯងជាអ្នកដើរតួអីកម្ចាត់កិលេសក្រោកក្រេតគឺសិលនឹងឯងដែលយើងមិនតំចិត្តស្ងប់ទេបើនៅនឹងអង្គុយไปដឹងខ្យល់ចេញចូលហើយចិត្តរបៀបលេចទៅកើតទៅហើយបង្អោនចិត្តដឹងខ្យល់ចេញចូលវិញពេលហ្នឹងគឺកំពុងតែស្អាតដោយសិលគឺបរិកម្មចវ័នឯងគេអ្នកតួកម្ចាត់កិលេសក្រោកក្រេតដល់ឧបចារចវ័នគឺសមាធិដែលចិត្តស្ងប់ដែលបងសម្ដែងថាបញ្ញាអប់រំដោយសមាធិរមែងមានផលច្រើនអានសងច្រើនគឺឧបចារចវ័ននឹងឯងជាអ្នកដើរតួកម្ចាត់កិលេសកដាលអញ្ចឹងឧបការៈមួយទៀតព្រះអង្គសម្ដែងថាមកចិត្តដែលអប់រំដោយបញ្ញារមែងអស់អាសវៈអញ្ចឹងឈានទៅដល់ណាអនុឡោមចវ័នគឺកម្ចាត់អីអនុស័យកិលេសអញ្ចឹងឈានដល់អីកោត្រភូមគ្គផលនិព្វានអញ្ចឹងសូមលោកយាយចាំទេណាខណៈខ្ញុំនិយាយនឹងចាំមិនបានឲ្យចោះឲ្យតែស្ដាប់បានខណៈហ្នឹងគឺសន្សំពូជបញ្ញាហើយប្រុសចាស់ហើយខ្សោយបញ្ញាខ្សោយអញ្ចឹងព្រឹកហ្នឹងជ្រាបជូនជាទ្រឹស្ដីប៉ុណ្ណឹងអាចចាប់បានទេបាញ់មិញហ្នឹងចាប់បានខ្លះអត់ចាបានន័យថាពេលហ្នឹងគឺជាពេលដែលយើងដើរចេញពីអន្ទាក់មាដើរចេញពីគុករបស់មាទៅរកផ្ទះព្រះវិញដែលព្រះអង្គសម្ដែងថាអ្នកកុំទៅណាទៅខាងក្រៅកុំទៅផ្លូវមិនមែនផ្លូវដែលពុទ្ធជាម្ចាស់ទ្រង់សម្ដែងព្រះអង្គឧទាហរណ៍ឲ្យសត្វបជ្រាចហ្នឹងព្រះអង្គឧទាហរណ៍ឲ្យដើម្បីយើងទាំងអស់គ្នាបានដឹងសត្វបជ្រាចបិតារបស់ខ្លួនប្រាប់ថាកុំទៅទីវាលនឹងឲ្យសោះតែចេះតែចង់ទៅមិនទៅខ្លែងចាប់បានពោលត្អូញត្អែកើតទុកទាំងអាត្មាអញស្ដាប់តាមបិតារបស់អាត្មាអញកុំមកទីនេះម្លេះសំអាត្មាអញអត់មានគ្រោះថ្នាក់អញ្ចឹងទេបើសិនជាអាត្មាអញនៅក្នុងលំនៅរបស់បិតារបស់អាត្មាអញវិញនោះអាត្មាអញនឹងតតាំងបានមិនអាចចាប់អាត្មាអញបានទេតែឥឡូវអាត្មាអញត្រូវគេចាប់បានត្រូវទទួលទុកលំបាកអញ្ចឹងរើបំរាស់ននីលដើម្បីឲ្យចេញពីកញ្ញាំរបស់ខ្លែងហើយកពុលពាកអញ្ចឹងត្អូញត្អែទៅអញ្ចឹងខ្លែងគេលឺគេថាអញ្ចឹងលំនៅបិតាឯងនៅត្រង់ណាអញ្ចឹងបជ្រាចគេថាលំនៅរបស់គេនៅកន្លែងអាចបំណាស់ដែលគេព្យួរទៅមានអាចបំណាស់កូនលើគ្នាហ្នឹងអញ្ចឹងខ្លែងគេគិតថាបើនៅតែហ្នឹងអញមានកម្លាំងមកមូនអញ្ចឹងអញយកទៅដាក់ទម្លាក់ទៅនោះហើយអញចាប់វិញបានខំតែមិនបបាក់ទេអញ្ចឹងយកទៅដាក់តែអញ្ចឹងអញយកឯងទៅដាក់ក្នុងលំនៅបិតាឯងចុះទៅដាក់ពុកខ្លែងគេទម្លាក់ហើយគេត្រឡប់មករត់ឆាបវិញបជ្រាចនេះចូលក្នុងអាចបំណាស់អញ្ចឹងខ្លែងនឹងឆាបអត់បានគាត់ទៅជល់ដុំដីហើយក៏ឈឺខ្លួនអត់ប្រយោជន៍នឹងខ្ញុំធ្លាប់លើកម្ដងហើយតែខ្ញុំរំលឹកឡើងវិញសម្រាប់អ្នកសមាធិរឿងនេះខ្ញុំរំលឹកឲ្យញឹកញាប់ដើម្បីឲ្យប្រយ័ត្នបានន័យថាក្នុងពេលដែលអង្គុយនឹងចិត្តនឹងក៏មានឧត្តចៈក៏កញ្ចក់ចេញទៅក្រៅបើចិត្តចេញទៅក្រៅមានគេចាប់ហើយអញ្ចឹងព្រះអង្គឧទាហរណ៍នោះព្រះអង្គបញ្ជាក់ថានេះលំនៅបិតារបស់ខ្លួនគឺអីគឺនៅក្នុងអរិយមគ្គអង្គ8សិលសមាធិបញ្ញាហើយសិលយើងទៅសមាធិនៅណាអត់ទេពេលអង្គុយនឹងឯងសិលមានហើយកំពុងបរិបូរណ៍ដោយសិលឧបការៈឲ្យមកសមាធិឧបការៈឲ្យវិបស្សនាចឹងអរិយមគ្គអង្គ8នេះតែឧបការៈឲ្យគ្នាទៅវិញទៅមកចឹងក្នុងគណៈនោះព្រះអង្គបញ្ជាក់ថានេះដែលបជ្រាចេញទៅក្រៅគឺទៅក្រៅ
cứ tớiក្នុងកាមគុណ5នេះឯងជាលំនៅមាអញ្ចឹងពេលអង្គុយហ្នឹងកុំចិត្តគិតទៅនេះទៅនោះទៅហើយតែចិត្តចេញទៅក្រៅគឺមាចាប់ហើយមាចាប់ហើយតែចេញក្រៅមាចាប់ព្រោះអីព្រោះមិនមែនជាលំនៅរបស់ពុទ្ធជាម្ចាស់ជាលំនៅមាព្រះអង្គសម្ដែងថាជាវិស័យរបស់មាអញ្ចឹងតែចេញទៅគឺពេញចិត្តនឹងមិនពេញចិត្តគេចាប់ហើយនឹងព្រះអង្គបញ្ជាក់តែបើចិត្តយើងនេះមិនដែលដងរប៉ាត់រប៉ាយចេញទៅក្រៅគឺជាអំណាចរបស់មាទាំងអស់បើនៅក្នុងលេនដ្ឋាននៅក្នុងសិលសមាធិបញ្ញាគឺជាលំនៅពុទ្ធជាម្ចាស់នឹងឯងទៅការបណ្ដុះពូជល្អរបស់យើងខណៈបណ្ដុះពូជល្អបានប៉ុណ្ណាយើងក៏ទទួលផលប៉ុណ្ណឹងបណ្ដុះពូជសេចក្តីសុខស្ងប់ជាបុណ្យកុសលបានប៉ុណ្ណានោះក៏ជាទីពឹងរបស់យើងប៉ុណ្ណឹងចឹងយើងសន្សំទីពឹងរបស់យើងនេះឲ្យបានច្រើនកុំរវើរវាយគិតនេះគិតមកតែក្នុងគណៈដែលនៅក្នុងរូងគឺនៅក្នុងអីលេនដ្ឋានពុទ្ធជាម្ចាស់គឺក្នុងសិលសមាធិបញ្ញាមាចាប់អត់បានទេធ្វើឲ្យមាខ្វាក់ភ្នែកមាមិនអាចរកដានជើងឃើញហើយមាក៏មិនអាចចាប់ឲ្យនៅក្នុងលំនៅគេតទៀតដែរអញ្ចឹងយើងដើរចេញពីលំនៅមាម្ដងតិចម្ដងតិចនៅក្នុងគណៈដែលយើងបាននៅក្នុងឈាននៅក្នុងសមាធិប្រកបដោយវិបស្សនាទៀតណាសូមអនុមោទនាសាធុសាធុសាធុហើយកុំអន់ចិត្តកុំតូចចិត្តតែហេតុអីបានជាអញក្រអញពិបាកអញជួបរឿងរ៉ាវចេះចោលអត់មានសេចក្តីសុខអញខ្វះលៀបសក្ការៈមិនដូចគេសម្បូរហូរហៀមិនក៏អញខ្វះខាតហើយកុំតូចចិត្តទៀតថាមិនក៏អញល្ងងខ្លៅមិនក៏អញអត់ឆ្លាតដូចគេហើយកុំតូចចិត្តទៀតថាមិនអញឲ្យមកជាតិនេះជួបទៅទុកហើយទុកទៀតកុំតូចចិត្តព្រោះអ្វីៗទាំងអស់នោះយើងជាអ្នកបង្កើតឡើងទាំងអស់សូមចាំថារូបកាយយើងនេះឯងជាគ្រឿងចក្រមួយជារោងចក្រមួយដែលផលិតទុកនឹងសុខដោយខ្លួនឯងអត់អ្នកណាផលិតឲ្យយើងទេទោសៈមោហៈទិដ្ឋិមានះអវិជ្ជាឬក៏រឿងឧបកិលេសទាំង16ជាដើមកើតនៅឯណាយើងគិតថាកើតមកពីអ្នកនេះអ្នកនោះមកពីសម័យលើវាទំនើបពេកវាសំប្រាក់វាល្អពេកវាមានបណ្ឌិតពេកធ្វើម៉េចមកឲ្យខ្ញុំស្រឡាញ់មកឲ្យចប់ចិត្តមិនបើវាល្អពេកចង់បានដេញតាមម៉ូដគេទៅទូរស័ព្ទម៉ាកនេះម៉ាកនោះអានឹងគេផលិតដើម្បីបោកយើងយកលុយទៅគេផលិតដេញម៉ូដទៅយើងនឹងចិត្តតាមគេទៅចាំបើកុំតាមតែមានពិបាកចំណាយលុយពិបាករត់លុយធ្វើអីប្រើតខ្ទេចមួយទៅចាំដូរស្អីទាំងអស់យើងថាមកពីកត្តាខាងក្រៅវាធ្វើឲ្យចិត្តយើងចង់បានគេសម្បូរហូរហៀខ្ញុំវាអត់មិនកើតទាំងប្រឹងរត់តាមគេខ្ចីធនាគារដើម្បីយកលុយមកទិញឡានជិះទិញម៉ូតូជិះរត់ការធនាគារនឹងឯងទូលោភៈនឹងឯងដែលភាពល្ងងខ្លៅរបស់ខ្លួនយើងអញ្ចឹងយើងបដោះពូជភាពល្ងងរបស់យើងបន្តទៅទៀតយើងទាំងអស់គ្នាមានសក្តានុពលឥទ្ធិពលអនុភាពខ្លាំងណាស់ក្នុងការបដោះផ្ដាល់ចិត្តយើងទៅផ្នែកកុសលគឺយើងត្រូវធ្វើដូចឥឡូវនេះដូចយើងអញ្ជើញមកនេះដូចជាពុទ្ធបរិស័ទអញ្ជើញមកនេះកុំគិតថាអញមកគេឯងឲ្យជួបមានគេមានឯងទៅសុបាយនៅផ្ទះវាអត់សុខពេកអញ្ចឹងមកទាំងគេទៅមានគេមានឯងទៅខ្យល់អាកាសល្អត្រជាក់ស្រួលអីណាដើមឈើម្លប់ឈើល្អអញ្ចឹងមកគេកុំគិតអានឹងគឺសេចក្តីប្រមាទចូលហើយអានឹងអត់មេត្តាខ្លួនឯងទេណាអត់មេត្តាខ្លួនឯងតតែសោះឲ្យខ្លួនឯងធ្លាក់នៅភាពជាមនុស្សអន់ថយទៅដែរពេលដែលយើងមកនេះកុំយល់ថាធ្វើសមាធិបានតែត្រឹមអប់រំចិត្តមិនមានកុសលថ្នាក់ទានថ្នាក់សិលជាមួយមិនមែនទេពុទ្ធបរិស័ទអញ្ជើញមកនេះអង្គុយនៅស្ងៀមពិតមែនតែខណៈហ្នឹងក៏មានទាននៅក្នុងនឹងដែរឲ្យដឹងខ្លួនយើងទេណាឲ្យដឹងខ្លួនយើងថាយើងកំពុងតែធ្វើទាននៅពេលនេះមានន័យថាអត់ទៅលួចគេអត់ទៅឆោបោកគេអត់ទៅលួចប្រពន្ធកូនគេអត់ទៅប្រព្រឹត្តអីទាំងអស់នឹងឯងអភ័យទាននេះឯងនាំឲ្យយើងមានទ្រព្យមានអាយុវែងមានសេចក្តីសុខទោះបីជួបប្រពន្ធកូនចៅអីក៏អត់មានក្បត់ចិត្តផិតគ្នាអីណាណីព្រោះនៅស្មោះត្រង់នឹងគ្នាអភ័យទានគឺទានទាំង5នេះសំខាន់ណាស់អញ្ចឹងនឹកគិតឲ្យហើយថានេះអាត្មាអញក្រខ្វះទ្រព្យសម្បត្តិអាត្មាអញជីវភាពអត់គ្រប់គ្រាន់ដូចគេគ្មានសេរីសួស្តីដូចគេគ្មានទ្រព្យសម្បត្តិចាយវាយហូរហៀដូចគេតែឥឡូវនេះអាត្មាអញកំពុងសន្សំពូជមានទ្រព្យសម្បត្តិសន្សំពូជមានអាយុវែងសុខភាពល្អសន្សំពូជដែលមានអីមានសេរីសួស្តីសុភមង្គលក្នុងជីវិតអញ្ចឹងទៅប្រឹងប្រែងឲ្យមែនតែនណារយៈពេលតិចណា7ថ្ងៃមិនដឹងថាធ្វើស្អីទេទៀតបើមិនយកចិត្តទុកដាក់ទេមិនដឹងថាធ្វើអីមិនបើដល់ហើយ7ថ្ងៃបើព្រះអង្គសម្ដែងថាម៉េចត្រូវចម្រើនហើយចម្រើនទៀតចម្រើនហើយចម្រើនទៀតមិនមែនធម្មតាទេតម្រាំអស់កិលេសរាប់កាប់ផែនដីចុះបើយើងមកប៉ុណ្ណឹងត្រឡប់ទៅវិញមិនដែរ
សំបីមកនៅទីនេះតែថាយើងប្រតិបត្តិនៅក្នុងធម៌ពុទ្ធជាម្ចាស់ដើម្បីនៅក្នុងលំនៅពុទ្ធជាម្ចាស់ចម្រើនអាណាបានសតិដើម្បីកំណត់ដឹងខ្យល់ចេញខ្យល់ចូលក៏ពិតមែនយើងត្រូវឆ្លុះបញ្ចាំងខ្លួនយើងណាថាយើងជាគ្រឿងចាក់មួយជារោងចក្រមួយដែលផលិតសេចក្តីសុខនិងទុកឲ្យខ្លួនឯងផ្ទាល់ដោយខ្លួនឯងតាមរយៈសកម្មភាពអំពើទាំងវើដែលយើងធ្វើតាមផ្លូវកាយវាចាចិត្តដែលប្រកបដោយលោភៈទោសៈមោហៈឬក៏ប្រឆាចលោភៈទោសៈមោហៈនឹងសំខាន់ត្រង់ហ្នឹងឥឡូវមកចម្រើនសមាធិមានន័យថាប្រឆាចលោភៈទោសៈមោហៈជាអកុសលមូលដែលយើងត្រូវព្យាយាមកម្ចាត់ឲ្យបានចឹងក្នុងគណៈនេះខ្ញុំចង់ឲ្យពុទ្ធបរិស័ទទាំងអស់គិតឲ្យមែនទែនថារយៈពេលយើងខ្លីណាស់តិចណាស់ជីវិតយើងក៏តិចណាស់ដែរមកប្រតិបត្តិមករយៈពេលថា7ថ្ងៃឬ10ថ្ងៃត្រឡប់ទៅវិញបើមិនខំព្យាយាមចម្រើនបន្តទៀតទេនោះស្ថិតនៅក្នុងលំនៅមេផងនោះចិត្តនេះមិនអាចមានសេចក្តីសុខបានឡើយប្រមេរំខានព្រះអង្គសម្ដែងហើយអាហាររបស់អវិជ្ជាគឺអ្វីចាំទេអាហាររបស់អវិជ្ជាគឺមានអីកាមឆន្ទៈព្យាបាទៈធនមិត្តៈឧទ្ធចៈកវចៈវិជិកិច្ឆានឹងអាហាររបស់អវិជ្ជានេះឯងដែលជាអ្នករំខានចិត្តមិនឲ្យមានសេចក្តីសុខស្ងប់គេឲ្យយើងសប្បាយកាមឆន្ទៈគឺជាតួលោភៈនឹងឯងនៅក្នុងលោភៈទាំង8ដួងគឺកាមឆន្ទៈនឹងឯងអញ្ចឹងលោភៈមាន8ដួងច្រើនជាងគេណាហើយប្រយ័ត្នជួនកាលមិនដឹងតែខ្លួនឯងនឹងលោភៈទៅទៀតណាអាចប់ចម្ពាក់គ្រប់បែបយ៉ាងហ្នឹងជាតួលោភៈហើយកុំសប្បាយរីករាយត្រេកត្រអាលពេញចិត្តនឹងអ្វីៗដែលប្លែកនោះវាគង់តែវិនិច្ឆ័យទៅទេពិសេសខ្លួនយើងផ្ទាល់តែម្ដងយើងពេញចិត្តនឹងអ្វីៗទាំងអស់ហើយនឹងខ្លួនឯងផងនោះសួរតើអ្វីៗទាំងអស់នោះវាផ្ដល់សេចក្តីសុខឲ្យយើងតែម្យ៉ាងពិតឬត្រូវការនេះត្រូវការនោះបានហើយសប្បាយចិត្តមកផ្លេតចង់បញ្ចប់ចង់បានអ្វីទៀតចង់បានផ្សេងទៀតអត់ចេះចប់ទេអត់ចេះឆ្អែតទេពេលមកប្រតិបត្តិនៅទីនេះគឺយើងត្រូវផលិតហេតុអនុមេសេចក្តីសុខគឺសមាធិនេះឯងអញ្ចឹងពេលដែលយើងអង្គុយសមាធិទាំងដឹងថាពេលហ្នឹងក៏មានសិលកំពុងចម្រើនបើអត់អប់រំក្នុងសមាធិទេសិលអត់ចម្រើនផោផង់បរិបូរណ៍បានទេព្រះអង្គសម្ដែងហើយព្រះអង្គសម្ដែងយ៉ាងម៉េចគឺអញ្ចឹងហើយជឿលើព្រះអង្គទៅព្រះអង្គសម្ដែងនៅបត្រៃ10ភាគ16ក្តីភាគផ្សេងនៅក្នុងមហាប្រតិបត្តិសូត្រក្តីព្រះអង្គបញ្ជាក់ហើយសិលដែលអប់រំដោយសមាធិរមែងមានផលច្រើនអានិសង្សច្រើនចាំណាឃ្លាហ្នឹងអ្នកសមាធិអ្នករសាសិលអ្នកគោរពពុទ្ធសាសនាត្រូវចាំពាក្យព្រះអង្គសិលនេះដែលអប់រំដោយសមាធិរមែងមានផលច្រើនអានិសង្សច្រើនហេតុអីបានមានអានិសង្សច្រើនមានផលច្រើនអានិសង្សច្រើនព្រោះនេះពេលអង្គុយហ្នឹងអង្គុយសមាធិហ្នឹងសិលកំពុងមានបរិបូរណ៍ដោយសារអីចិត្តទៅគិតរឿងអីផ្ដេសផ្ដាស់ទាញចិត្តមកវិញកាយអត់ទៅវិជ័យអត់មានតែអត់ប្រព្រឹត្តទេនៅតែមโนទ្វាមួយមโนទ្វាយើងទប់ស្កាត់កុំឲ្យអកុសលវិតកៈកើតឡើងទៀតអញ្ចឹងការថែរក្សាសិលគឺជាការថែរក្សាចិត្តនេះឲ្យចាំមិនយកតែសិក្ខាបទយើងសុំអង្គយកសិក្ខាបទឲ្យចិត្តលប៉ាត់លបាយចិត្តប្រកបដោយលោភៈទោសៈមោហៈសិលនឹងអត់បរិបូរណ៍ភោរផង់ទេបានតែសិក្ខាបទទេឯភោរផង់ចិត្តគឺនៅក្នុងសមាធិនេះអញ្ចឹងកាលណាព្រះអង្គសម្ដែងយើងប្រតិបត្តិទៅនោះយើងឃើញពិតអញ្ចឹងណាលោកយើងប្រតិបត្តិនឹងឃើញអញ្ចឹងអត់ឲ្យឃើញថានេះអាត្មាអញអង្គុយសមាធិនេះចិត្តដែលអាត្មាអញកំពុងបដោតក្នុងអារម្មណ៍មួយតែមួយខ្យល់ចេញក៏ដឹងចូលក៏ដឹងចេញក៏ដឹងចូលក៏ដឹងជាតួសតិកំពុងចម្រើនសតិនេះកំពុងចម្រើនដឹងតាំងពីតិចទៅនឹងរហូតទៅដល់សតិសម្ពុជញ្ញៈចាស់ខ្លាទៅដល់ធម៌ជាគ្រឿងត្រាស់ដឹងហើយអញ្ចឹងសិលដែលអប់រំដោយសមាធិនេះបើអត់សមាធិទេសិលអត់បរិបូរណ៍ទេព្រោះអីលប៉ាត់លបាយមើលឃើញស្រាប់ហើយវាទៅធ្លាក់ក្នុងតមេនៅក្នុងគុកមេនៅក្នុងអវិជ្ជានឹងឯងសិលប្រកបដោយអីតែព្រះអង្គសម្ដែងថាសិលដែលប្រព្រឹត្តទៅដើម្បីសមាធិជាសិលដ៏បរិសុទ្ធតែបើសិលមិនប្រព្រឹត្តទៅដើម្បីសមាធិទេជាសិលដែលនៅប្រឡូកបោកបាក់បន្ទុកប្រព្រឹត្តវិញនឹងឯងចិត្តអត់ស្អាតទេការរក្សាសិលរក្សាសិក្ខាបទនោះមួយយ៉ាងហើយតែសំខាន់រក្សាចិត្តអញ្ចឹងពេលសមាធិនោះព្រះអង្គសម្ដែងថាសិលដែលអប់រំដោយសមាធិរមែងមានផលច្រើនអានិសង្សច្រើនអានិសង្សនឹងផលច្រើនដើម្បីប្រព្រឹត្តទៅណាដើម្បីលះកិលេសដើម្បីមានរស់តែមួយគឺនិរោធគឺមគ្គផលនិព្វាននឹងឯងអញ្ចឹងសិលនេះដែលបរិបូរណ៍សិលកំពុងប្រព្រឹត្តទៅនៅក្នុងមគ្គបរិបត្តិនៅក្នុងសមាធិនេះឯង
ចឹងលោកយាយត្រូវចាំដឹងខ្លួនឯងឲ្យច្បាស់ថាអាត្មាអញកំពុងបណ្ដុះពូជខ្លួនឯងគឺសិលឲ្យស្អាតបរិសុទ្ធចឹងបើសិលស្អាតនេះសិលមានអានិសង្សប្រហែលយ៉ាងឬមិនបានអានិសង្សនឹងឯង5យ៉ាងហ្នឹងអត់ទៅណាគឺបានចឹងដែលព្រះអង្គសម្ដែងតងប្រទាននេះប្រទានពរព្រះអង្គប្រទានពរសីលេននៅអីសីលេននៅសុខតងចន្តិសិលនៅបានសេចក្តីសុខសីលេននៅសុខភោគសម្បទាសិលនៅមានអីមានទ្រព្យសម្បត្តិត្រង់ណាបើអត់យកលុយទៅឲ្យគេផងអត់ទៅធ្វើទានត្រង់ហ្នឹងអភ័យទានហ្នឹងហើយដែលអត់ទៅលួចគេនៅឯនាំឲ្យគេមិនលួចវិញមិនសម្រាប់គេនៅជីវិតវែងអញ្ចឹងសម្បូរដោយទ្រព្យសម្បត្តិចឹងបើសម្ដែងតទៀតថាម៉េចសិលដ៏អប់រំដោយសមាធិរមែងមានផលច្រើនអានិសង្សច្រើនសមាធិដ៏អប់រំដោយអីបញ្ញាហើយព្រះអង្គសម្ដែងទៀតបញ្ញាអប់រំដោយអីបញ្ញាដែលអប់រំដោយសមាធិណាដែលយើងថាចង់បានបញ្ញាព្រះអង្គបញ្ជាក់ថាបញ្ញាដែលអប់រំដោយសមាធិរមែងមានផលច្រើនអានិសង្សច្រើនមិនព្រះអង្គមិនថាវិបស្សនាពេលហ្នឹងព្រះអង្គសម្ដែងបញ្ញាគឺវិបស្សនានឹងឯងឲ្យយល់តិចទាំងឯងលើគេនិយាយវិបស្សនាចុះវិបស្សនាទៅណាវិបស្សនាគឺបញ្ញាខាបញ្ញាគឺវិបស្សនាគ្រាន់តែបញ្ញាមានរយៈមានជ្រៅវិបស្សនាក៏រយៈទៀបខ្ពស់ដូចគ្នាហ្នឹងអញ្ចឹងព្រះអង្គសម្ដែងថាបញ្ញាដែលអប់រំដោយសមាធិរមែងមានផលច្រើនអានិសង្សច្រើនហេតុអីបានព្រះអង្គសម្ដែងអញ្ចឹងយល់អត់ហេតុអីបានបញ្ញានេះអាចចម្រើនបរិបូរណ៍បានដោយសារសមាធិព្រោះសមាធិជាហេតុបញ្ញាជាផលចឹងព្រះអង្គសម្ដែងថាសិលអប់រំដោយសមាធិរមែងមានផលច្រើនអានិសង្សច្រើនហើយបញ្ញាដែលអប់រំដោយសមាធិតគ្នាបញ្ញាអប់រំដោយសមាធិរមែងមានផលច្រើនអានិសង្សច្រើនហេតុអីព្រោះសមាធិជាអ្នកដើរតួកម្ចាត់អាហាររបស់អវិជ្ជាចាំដល់រៀនតិចទៅអុកចន្ទៈទៅស្អីផងឲ្យគេយកតាប់លោមកដាក់សិលដែលអប់រំដោយសមាធិរមែងមានផលច្រើនអានិសង្សច្រើនចាំឃ្លាហ្នឹងណាបញ្ញាដែលអប់រំដោយសមាធិរមែងមានផលច្រើនអានិសង្សច្រើនប្រភេទអង្គុយហ្នឹងចិត្តស្ងប់នឹងឯងជាឱកាសឲ្យវិបស្សនាកើតបញ្ញាកើតបានបើចិត្តមិនស្ងប់បញ្ញាអត់កើតទេអញ្ចឹងតើតាមសមាធិគេដើរតួនាទីកម្ចាត់កិលេសកដាលនឹងឲ្យបាននេះតែពេលដែលកំពុងអង្គុយហ្នឹងសិលបរិកម្មចវ័នពេលដែលលោកយាយអំភាវនាខ្យល់ចេញចូលនោះឈ្មោះថាបរិកម្មចវ័នដំបូងទីហ្នឹងបរិកម្មចវ័ននេះឯងជាអ្នកដើរតួអីកម្ចាត់កិលេសក្រោកក្រេតគឺសិលនឹងឯងដែលយើងមិនតាមចិត្តស្ងប់ទេបើនៅនឹងអង្គុយไปដឹងខ្យល់ចេញចូលហើយចិត្តរបៀបលេចទៅកើតទៅហើយបង្អោនចិត្តដឹងខ្យល់ចេញចូលវិញពេលហ្នឹងគឺកំពុងតែស្អាតដោយសិលគឺបរិកម្មចវ័នឯងគេអ្នកតួកម្ចាត់កិលេសក្រោកក្រេតដល់ឧបចារចវ័នគឺសមាធិដែលចិត្តស្ងប់ដែរដែលបងសម្ដែងថាបញ្ញាអប់រំដោយសមាធិរមែងមានផលច្រើនអានិសង្សច្រើនគឺឧបចារចវ័ននឹងឯងជាអ្នកដើរតួកម្ចាត់កិលេសកដាលចឹងឧបការៈមួយទៀតព្រះអង្គសម្ដែងថាមិនចិត្តដែលអប់រំដោយបញ្ញារមែងអស់អាសវៈអញ្ចឹងឈានទៅដល់ណាអនុឡោមចវ័នគឺកម្ចាត់អីអនុស័យកិលេសអញ្ចឹងឈានដល់អីកោត្រភូមគ្គផលនិព្វានអញ្ចឹងសូមលោកយាយចាំទេណាខណៈខ្ញុំនិយាយនឹងចាំមិនបានហើយចុះឲ្យតែស្ដាប់បានខណៈហ្នឹងគឺសន្សំពូជបញ្ញាហើយប្រចាក់ឲ្យខ្សោយបញ្ញាខ្សោយអញ្ចឹងព្រឹកហ្នឹងជ្រាបជូនចិត្តទ្រឹស្ដីប៉ុណ្ណឹងអាចចាប់បានទេបាញ់មិញហ្នឹងចាប់បានខ្លះអត់ចាបានន័យថាពេលហ្នឹងគឺជាពេលដែលយើងដើរចេញពីនិតមាដើរចេញពីគុករស់មាទៅរកផ្ទះព្រះវិញតែព្រះអង្គសម្ដែងថាអ្នកកុំទៅណាទៅខាងក្រៅកុំទៅផ្លូវមិនមែនផ្លូវដែលពុទ្ធជាម្ចាស់ទ្រង់សម្ដែងព្រះអង្គឧទាហរណ៍ឲ្យសត្វបជ្រាចហ្នឹងព្រះអង្គឧទាហរណ៍ឲ្យដើម្បីយើងទាំងអស់គ្នាបានដឹងសត្វបជ្រាចបិតារបស់ខ្លួនប្រាប់ថាកុំទៅទីវាលនឹងឲ្យសោះតែចេះតែចង់ទៅមិនទៅខ្លែងចាប់បានពោលត្អូញត្អែកើតទុកទាំងអាត្មាអញស្ដាប់តាមបិតារបស់អាត្មាអញកុំមកទីនេះម្លេះសំអាត្មាអញអត់មានគ្រោះថ្នាក់អញ្ចឹងទេបើសិនជាអាត្មាអញនៅក្នុងលំនៅរបស់បិតារបស់អាត្មាអញវិញនោះអាត្មាអញនឹងតតាំងបានមិនអាចចាប់អាត្មាអញបានទេតែឥឡូវអាត្មាអញត្រូវគេចាប់បានត្រូវទទួលទុកលំបាកអញ្ចឹងរើបំរាស់ននីលដើម្បីឲ្យចេញពីកញ្ញាំរបស់ខ្លែងហើយក៏ពោលពាក្យអញ្ចឹងត្អូញត្អែទៅអញ្ចឹងខ្លែងគេលឺគេថាអញ្ចឹងលំនៅបិតាឯងនៅត្រង់ណាអញ្ចឹងបជ្រាចគេថាលំនៅរបស់គេនៅកន្លែងអាចបំណាស់ដែលគេភ្ជួរទៅមានអាចបំណាស់កូនលើគ្នាហ្នឹងអញ្ចឹងខ្លែងគេគិតថាបើនៅតែហ្នឹងអញមានកម្លាំងមកមួនចឹងអញយកទៅដាក់ទម្លាក់ទៅនោះហើយអញចាប់វិញបានខំតែមិនបបាក់ទេអញ្ចឹងយកទៅដាក់តែអញ្ចឹងអញយកឯងទៅដាក់ក្នុងលំនៅបិតាឯងចុះទៅដាក់ពុកខ្លែងគេទម្លាក់ហើយគេត្រឡប់មករត់ឆាបវិញបជ្រាចនេះចូលក្នុងអាចបំណាស់
ចឹងខ្លែងនឹងឆាបអត់បានកាន់តែជល់ដុំដីហើយក៏ឈឺខ្លួនអត់ប្រយោជន៍នឹងខ្ញុំធ្លាប់លើកម្ដងហើយតែខ្ញុំរំលឹកឡើងវិញសម្រាប់អ្នកសមាធិរឿងនេះខ្ញុំរំលឹកឲ្យញឹកញាប់ដើម្បីឲ្យប្រយ័ត្នបាននេះថាក្នុងពេលដែលអង្គុយនឹងចិត្តនឹងក៏មានឧត្តចៈក៏កញ្ចក់ចេញទៅក្រៅបើចិត្តចេញទៅក្រៅមានគេចាប់ហើយអញ្ចឹងព្រះអង្គឧទាហរណ៍នឹងព្រះអង្គបញ្ជាក់ថានេះលំនៅបៃតារបស់ខ្លួនគឺអីគឺនៅក្នុងអរិយមគ្គអង្គ8សិលសមាធិបញ្ញាហើយសិលយើងទៅសមាធិនៅណាអត់ទេពេលអង្គុយនឹងឯងសិលមានហើយកំពុងបរិបូរដោយសិលឧបការៈឲ្យមកសមាធិឧបការៈឲ្យវិបស្សនាចឹងអរិយមគ្គអង្គ8នេះតែឧបការៈឲ្យគ្នាទៅវិញទៅមកចឹងក្នុងគណៈនឹងព្រះអង្គបញ្ជាក់ថានេះដែលបញ្ជ្រាចេញទៅក្រៅគឺទៅក្រៅគឺទៅក្នុងកាមគុណ5នេះឯងជាលំនៅមាអញ្ចឹងពេលអង្គុយនឹងកុំចិត្តគិតទៅនេះទៅនោះទៅហើយតែចិត្តចេញទៅក្រៅគឺមាចាប់ហើយតែចេញក្រៅមាចាប់ព្រោះអីព្រោះមិនមែនជាលំនៅរបស់ព្រះពុទ្ធជាម្ចាស់ជាលំនៅមាព្រះអង្គសម្ដែងថាជាវិស័យរបស់មាអញ្ចឹងតែចេញទៅគឺពេញចិត្តនិងមិនពេញចិត្តគឺចាប់ហើយនឹងព្រះអង្គបញ្ជាក់ថាបើចិត្តយើងនេះមិនដែលដងរប៉ាត់រប៉ាចេញទៅក្រៅគឺជាអំណាចរបស់មាទាំងអស់បើនៅក្នុងលេនដ្ឋាននៅក្នុងសិលសមាធិបញ្ញាគឺជាលំនៅព្រះពុទ្ធជាម្ចាស់នឹងឯងទៅការបណ្ដុះពូជល្អរបស់យើងខណៈបណ្ដុះពូជល្អបានប៉ុណ្ណាយើងក៏ទទួលផលប៉ុណ្ណឹងបណ្ដុះពូជសេចក្តីសុខស្ងប់ជាបុណ្យកុសលបានប៉ុណ្ណានោះក៏ជាទីពឹងរបស់យើងប៉ុណ្ណឹងចឹងយើងសន្សំទីពឹងរបស់យើងនេះឲ្យបានច្រើនកុំរវើរវាយគិតនេះគិតនោះតែក្នុងគណៈដែលនៅក្នុងរូងគឺនៅក្នុងអីលេនដ្ឋានព្រះពុទ្ធជាម្ចាស់គឺក្នុងសិលសមាធិបញ្ញាមាចាប់អត់បានទេធ្វើឲ្យមាខ្វាក់ភ្នែកមាមិនអាចរកដាំជើងឃើញហើយមាក៏មិនអាចចាប់ឲ្យនៅក្នុងលំនៅគេតទៀតដែរអញ្ចឹងយើងដើរចេញពីលំនៅមាម្ដងតិចនៅក្នុងគណៈដែលយើងបាននៅក្នុងឈាននៅក្នុងសមាធិប្រកបដោយវិបស្សនាទៀតណាសូមអនុមោទនាសាធុសាធុសាធុហើយកុំអន់ចិត្តកុំតូចចិត្តតែហេតុអីបានជាអញក្រអញពិបាកអញជួបរឿងរ៉ាវអញ្ចឹងចោលអត់មានសេចក្តីសុខអញខ្វះលៀបសក្ការៈមិនដូចគេសម្បូរហូរហៀមិនក៏អញខ្វះខាតហើយកុំតូចចិត្តទៀតថាមិនក៏អញល្ងងខ្លាំងមិនក៏អញអត់ឆ្លាតដូចគេហើយកុំតូចចិត្តទៀតថាមិនអញឲ្យមកជាតិនេះជួបទៅទុកហើយទុកទៀតកុំតូចចិត្តព្រោះអ្វីៗទាំងអស់នោះយើងជាអ្នកបង្កើតឡើងទាំងអស់សំច័ន្ទថារូបកាយយើងនេះឯងជាគ្រឿងចាក់មួយជារោងចក្រមួយដែលផលិតទុកនឹងសុខដោយខ្លួនឯងអត់អ្នកណាផលិតឲ្យយើងទេទោសៈមោហៈទិដ្ឋិមានះអវិជ្ជាឬក៏រឿងឧបកិលេសទាំង16ជាដើមកើតនៅឯណាយើងគិតថាកើតមកពីអ្នកនេះអ្នកនោះមកពីសម័យលើវាទំនើបពេកវាសំប្រាក់វាល្អពេកវាមានបណ្ឌិតពេកធ្វើម៉េចមកឲ្យខ្ញុំស្រឡាញ់មកឲ្យចាប់ចិត្តមិនបើវាល្អពេកចង់បានដេញតាមម៉ូដគេទៅទូរស័ព្ទម៉ាកនេះម៉ាកនោះអានឹងគេផលិតដើម្បីបោកយើងយកលុយទៅគេផលិតដេញម៉ូដយើងនឹងចិត្តតាមគេទៅបើកុំតាមតែមានពិបាកចំណាយលុយពិបាករត់លុយធ្វើអីប្រើតខ្ទេចមួយទៅចាំដូរស្អីទាំងអស់យើងថាមកពីកត្តាខាងក្រៅវាធ្វើឲ្យចិត្តយើងចង់បានគេសម្បូរហូរហៀខ្ញុំវាអត់មិនកើតទាំងប្រឹងរត់តាមគេខ្ចីធនាគារដើម្បីយកលុយមកទិញឡានជិះទិញម៉ូតូជិះរត់ការធនាគារនឹងឯងទូលោភៈនឹងឯងដែលភាពល្ងងខ្លៅរបស់ខ្លួនយើងអញ្ចឹងយើងបដោះពូជភាពល្ងងរបស់យើងបន្តទៅទៀតយើងទាំងអស់គ្នាមានសក្តានុពលឥទ្ធិពលអនុភាពខ្លាំងណាស់ក្នុងការបដោះផ្ដាល់ចិត្តយើងទៅផ្នែកកុសលគឺយើងត្រូវធ្វើដូចឥឡូវនេះដូចយើងអញ្ជើញមកនេះដូចជាពុទ្ធបរិស័ទអញ្ជើញមកនេះកុំគិតថាអញមកអង្គឯងឲ្យជួបមានគេមានឯងទៅសុបាយនៅផ្ទះវាអបសក់ពេកអញ្ចឹងមកទាំងគេទៅមានគេមានឯងទៅខ្យល់អាកាសល្អត្រជាក់ស្រួលអីណាដើមឈើម្លប់ឈើល្អអញ្ចឹងមកគេកុំគិតអានឹងគឺសេចក្តីប្រមាទចូលហើយអានឹងអត់មេត្តាខ្លួនឯងទេណាអត់មេត្តាខ្លួនឯងតតែសោះឲ្យខ្លួនឯងធ្លាក់នៅភាពជាមនុស្សអន់ថយទៅដែរពេលដែលយើងមកនេះកុំយល់ថាធ្វើសមាធិបានតែត្រឹមអប់រំចិត្តមិនមានកុសលថ្នាក់ទានថ្នាក់សិលជាមួយមែនទេពុទ្ធបរិស័ទអញ្ជើញមកនេះអង្គុយនៅស្ងៀមពិតមែនតែខណៈហ្នឹងក៏មានទាននៅក្នុងនឹងដែរឲ្យដឹងខ្លួនយើងទេណា